គាត់មើលឃើញ ខ្ញុំមើលឃើញភាពវៃឆ្លាតរបស់អឺអឺអឺកាន់មិញហុងហើយអឺយ៉ាស៊ីនខ្ញុំគិតថាបើសិនជាកាន់មិញហុងគាត់ឈរវាយជាមួយយ៉ាស៊ីនបែបពិបាកជាមួយយ៉ាស៊ីនហើយតែបើគាត់យកភាពវៃឆ្លាតរបស់គាត់មកវាយមួយយ៉ាស៊ីនខ្ញុំជឿថាគាត់នឹងឈ្នះ ឥឡូវខ្ញុំសុំសួរករណីខាងសិស្សគេវិញតិចពាក់ព័ន្ធអឺយ៉ាស៊ីនហើយនឹងកាន់មិញហុងគ្រូ បាទយ៉ាស៊ីនកាន់មិញហុងហើយ បាទ បើខ្ញុំនិយាយពីយ៉ាស៊ីនកាន់មិញហុង100%គឺខ្ញុំមិនអាចយកឈ្នះកាន់មិញហុងបានទេ មានមូលហេតុអីលោកគ្រូ កាន់មិញហុងជាកីឡាករមួយសម្បូរក្បាច់បច្ចេកទេសនិងភាពវៃឆ្លាតគឺល្អបំផុតហើយយ៉ាស៊ីនជាកីឡាករមួយដែលគាត់មានគ្រប់គ្រឿងប៉ុន្តែគាត់អត់ទាន់មានភាពវៃឆ្លាតអញ្ចឹងมันអាចថាអឺខ្ញុំជឿទៅលើកាន់មិញហុង100%ទោះបីជាគាត់ខានយូរក៏ដោយបាទ អញ្ចឹងលោកគ្រូមានជំនឿទៅលើកាន់មិញហុង បាទអឺមូលហេតុគឺកាន់មិញហុងជាកីឡាករអឺនិយាយរួមទៅគ្រប់គ្រឿងហើយនឹងជាកីឡាករក្បាច់ហើយនឹងជាកីឡាករភាពវៃឆ្លាតគឺកាន់មិញហុងនេះគឺវៃឆ្លាតណាគាត់ទូចតែអាចវាយគេធំឈ្នះបានទៀតអញ្ចឹងបើន័យថាគាត់យកអឺភាពវៃឆ្លាតរបស់គាត់មកប្រកួតមិនមែនយកអឺរបៀបថាកម្លាំងទៅវាយគឺអត់ទេ គ្រូគូហ្នឹងលោកគ្រូគិតថាអាចចប់ទឹកទេមើលទៅ អឺអត់ស្លាប់ទេគូនេះបាទអត់ស្លាប់ទេដូចខ្ញុំនិយាយហ្នឹងកីឡាករដែលមានភាពវៃឆ្លាតគឺវាយគេមិនងាយស្លាប់ទេគឺភាគច្រើនវាយឈ្នះតែបន្ទុក ឥឡូវឧទាហរណ៍ថាគូនឹងវាយកងតូចលោកគ្រូគិតថាស្លាប់ទេ កង់តូចបើឲ្យកាន់វិញហុងស្លាប់មិនងាយទេកីឡាករហ្នឹងគឺមិនស្លាប់ទេបាទ ឧទាហរណ៍ថាភិកីម្ខាងទៀតអញ្ចឹងលោកគ្រូ បាទ បើភ្លាត់មានម្នាក់ម្នាក់អញ្ចឹងណា បាទបាទអត់អត់អត់ងាយស្លាប់ទេព្រោះកីឡាករសិតតែភាគរយទិញផុតព្រោះកីឡាករពីរនាក់ហ្នឹងមិនមែនជាកីឡាករ ដៃ អឺអាកបដូរមកប្រាវប្រាវទេគឺអត់ទេគឺកីឡាករនេះគឺវាយហើយគឺឡើងបើយ៉ាយ៉ាស៊ីនគឺគាត់វាយមកទឹកឡើងមកទឹកនៅតែឡើងមកទឹកនៅឡើងមិនមែនអស់វាយហើយធ្លាក់វាយហើយធ្លាក់កម្លាំងទឹកមួយទឹកពីរធ្លាក់ម្ដងទឹកតិចអត់ទេគាត់គឺវាយមកទឹកហើយចុងទឹករៀងអស់ដាក់អឺដាក់ទឹកអឺចប់ទឹកវាចូលទឹកថ្មីគឺដដែលគឺមកទៀតបាទ លោកគ្រូមើលយ៉ាស៊ីនគេមើលទៅល្អគេខ្លាំងទៅទម្រង់វាយរបស់យ៉ាស៊ីន ទម្រង់យ៉ាស៊ីនគឺល្អនិយាយរួមទៅគាត់ល្អញាក់ដែរបាទគាត់ល្អញាក់ហើយគាត់អឺលឿនហើយភាពធន់បាទលឿនហើយភាពធន់ មួយណាដែលគ្រូចាប់អារម្មណ៍យ៉ាស៊ីនជាងគេ ជាមួយដូចអឺគីឡូ54ជាមួយសែនរ៉ាដេតបាទបាទដោយសារគាត់គាត់លឿនហើយអឺសាវសែនរ៉ាដូសែនរ៉ាដេតគាត់ជាកីឡាករមួយដែលវាយធ្ងន់បាទគឺសែនរ៉ាដេតគឺជាកីឡាករមួយចេញមកច្បាស់ហើយធ្ងន់ លោកគ្រូបើតាមការបញ្ជាក់របស់លោកគ្រូលោកគ្រូគិតថាកាន់មិញហុងមិនថាទាំង បាទ 5ទឹកឬក៏3ទឹកទេ អឺបាទនៅតែកាន់វិញហុង នៅតែកាន់មិញហុង បាទ ហើយថាវាយភាគរយប្រហែលភាគរយ បើយើងគិតទៅអឺកាន់វិញហុងកាន់វិញហុងយើងមិនមែនថាមិនទៅឲ្យទៅលើយ៉ាស៊ីនទេយើងលើកទឹកចិត្តគាត់ប៉ុន្តែអឺខ្ញុំដោយសារខ្ញុំថាកាន់វិញហុងនេះគឺដោយសារខ្ញុំចាប់អារម្មណ៍នៅភាពវៃឆ្លាតរបស់គាត់សមត្ថភាពរបស់គាត់គឺមិនលើសគ្នាទេខ្ញុំអត់សូវចាំទេអឺ អាហ្គានីស្ថាន បាទបាទអឺគាត់ជាកីឡាករមួយដែលល្អប៉ុន្តែភាពវៃឆ្លាតគាត់មិនទាន់កាន់មិញហុងទេបាទហើយកាន់មិញហុងជាកីឡាករមួយយើងឃើញជាកីឡាករមួយវាយឆ្លាតហើយនឹងបច្ចេកទេសគាត់មិនមែនចេះថាវាយអឺទៀងកំរោលអឺទៀងនេះទេគឺគឺកម្រណាស់គឺគាត់វាយគឺប្រើភាពវៃឆ្លាតទាំងអស់ ចឹងអាចនិយាយថាលោកគ្រូផ្អៀងកាន់មិញហុងនេះ បាទបាទ ទឹកចិត្តជាង បាទ ជាង គេគាត់មើលឃើញ ខ្ញុំមើលឃើញភាពវៃឆ្លាតរបស់អឺអឺអឺកាន់មិញហុងហើយអឺយ៉ាស៊ីនខ្ញុំគិតថាបើសិនជាកាន់មិញហុងគាត់ឈរវាយជាមួយយ៉ាស៊ីនបែបពិបាកជាមួយយ៉ាស៊ីនហើយតែបើគាត់យកភាពវៃឆ្លាតរបស់គាត់មកវាយមួយយ៉ាស៊ីនខ្ញុំជឿថាគាត់នឹងឈ្នះ វាយដកវាយដក បាទវាយដកគាត់វាយប្រើកលល្បិចច្រើន តែបើបើ បាទ បដូរ បើបដូរឈរវាយកីឡាករណាដូចកីឡាករណាអញ្ចឹងមួយជើងកាកមួយជើងគោកឯង យ៉ាង បាទហើយជាកីឡាករមួយគាត់មានផ្លែហើយមានក្បាច់អឺរបៀបថាធ្ងន់រៀងខ្លួនទៀតអញ្ចឹងតែបដូរគឺស្លាប់ហើយតែកីឡាដូចខ្ញុំនិយាយថាមិនស្លាប់ដោយសារអីដោយសារខ្ញុំគិតថាកាន់មិញហុងគាត់មិនមែនជាកីឡាចូលទៅវាយបដូរទេគាត់ក៏អាចវាយបានតែគាត់ជាដូចខ្ញុំនិយាយហ្នឹងជាកីឡាដែលវាយ វាយឆ្លាត ឆ្លាតវាយភាពគាត់ប្រើភាពវៃឆ្លាតមករួមបញ្ចូលជាមួយនឹងការប្រកួតហ្នឹងអញ្ចឹងខ្ញុំបានខ្ញុំគិតថាមិនស្លាប់ហ្នឹងតែបើសិនជាឈរវាយទៅមកទៅមកហ្នឹងគឺ អត់នៅទេគឺមានស្លាប់ហើយបាទនឹងមានមួយហើយហើយកាន់មេងហុងក៏គាត់ជាកីឡាករមួយដែលស៊ូគាត់មិនសូវជានេះហ្មងដែរមិនសូវជាល្អអីហ្មងទេស៊ូគាត់ស៊ូកាន់មេងហុងតែគាត់ ឧបត្ថម្ភធំដោយគិតពីសុខភាពនឹកដល់ទឹកត្រចៀកកម្មប្លែកបឺតម៉ូតូអគ្គិសនី JB ធ្វើដំណើរ100គីឡូម៉ែត្រចំណាយត្រឹមតែ2200រៀលប៉ុណ្ណោះ JB កើនប្រាក់ចំណូលគ្រួសារមានសុភមង្គល។